ហើយសូមគ្រប់ផ្ញើជូនដល់លោកតាលោកយាយលោកអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានទេសនាចាជាមួយជំរៀងគ្រូសាស្ត្រខ្មែរបាទហើយសូមអរគុណចំពោះការជួយឡាជួយសែបន្តបាទសូមអរគុណណាស់ខ្ញុំធ្លោយចិនដាប្រ
សនានឹងចិត្តភាំងក្តីសពស្រីពីរឿងខ្ញុំផងជាតិនេះប្រាថ្នាបេះផ្កាងើយក្បាលជ្រោយថែមិនឲ្យរយគ្រូធ្លាំងចោលតំរៀមជាបង្សាអំព្រាបង្កងសូមផ្ញើខ្លួនផងក្នុងនាមអង្គសាទបរុះទៅទាំងព្រមបាទអរគុណណាស់ទាំងភ្លេងទាំងអដិញ្ញាអ្នកជំនាញឥឡូវសូមអញ្ជើញលោកភិរមជូនមកបាត់ទៀតគេថាជូនពីបាត់ជូនដល់សម្ដេចពុកសម្ដេចម៉ែគឺច្រឡងសេចមាសបាទគឺបាត់ច្រឡងសេចមាសបាទងងឹតសូសែងគង្គាប្រឡែងនឹងណត់ថ្មដាត្រង់ជ្រួនសែនស្ងាត់បាំងបាត់សូរ្យាបាំងទាំងចិន្តាសង្សារកាំងបីទឹកហូរលាភ្នំរយុំក្រលួចសំលេងអង្គួចបាយខុនចងដៃត្រមដាប្រហាដួងចិត្តភាំងដីជុំនឿអប្រៃប្រឡៃស្នែខ្ញុំច្រឡងសេចនាងចំណលអណាស់តែខ្ញុំអៀនខ្មាស់នឹងដងព្រៃភ្នំទុំយាមត្រនំមើលមករូបខ្ញុំមនុស្សអត់សោះណាស្រតបថ្មដាគង្គាហូបានណៃស្នែមានវិញ្ញាណមានទាំងរូបរីក៏ដូចទឹកបាទទៀងប
ាញ់ឆិតបាញ់ឈៀងបំភ្លេចរូបខ្ញុំបំភ្លេចរូបខ្ញុំ